xe ngày ní nhom nâng chai đồng lấy bong bón bị vị thế lì xì xì cream sầmรับធ្វើឲ្យស្បែកមុខសភ្លឺរលោងបិទបាំងស្នាមនិងការពារកម្ដៅថ្ងៃ CC cream នេះលាបទៅជ្រាបចូលស្បែកបានល្អមិនក៏មិនប្រតាហើយជាប់បានយូរការពារខ្លាញ់បាន 100% បងប្អូនអាចប្រើ CC cream នេះជា primer លាបមុនពេលផាត់មុខជាមួយនឹង SPF 50 PA បូកឬគ្រាន់តែលាបលេនេះនៅលើផ្ទៃមុខរបស់បងប្អូនដោយមិនចាំបាច់ផាត់មុខក៏បានវានឹងធ្វើឲ្យស្បែកមុខរបស់បងប្អូនសភ្លឺថ្លាបងរំរញើសនឹងធ្វើឲ្យស្បែករលោងភ្លាមរូបមន្តនេះប្រើបានទាំងបុរសនិងនារីតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការមានដូចជាសេរ៉ូម 24K ផនកូរ៉េនិងខាត់ធីដូស៊ីស៊ីគ្រីមដំបងបងប្អូនត្រូវដាក់លេលាបមុខផនកូរ៉េចំនួន2កញ្ចប់ចូលទៅក្នុងខ្លងផនកូរ៉េជួយក្នុងការធ្វើឲ្យស្បែកសភ្លឺរលោងផ្ចិតរញើសនិងការពារកាំរស្មី UV ដោយធម្មជាតិបន្ទាប់មកបងប្អូនត្រូវដាក់ Catido CC Cream ចំនួន1កញ្ចប់ Catido CC Cream ជួយធ្វើឲ្យស្បែកមានភាពរលោងនិងភ្លឺថ្លាស្មើគ្នាខណៈពេលដែលវាជួយបិទបាំងស្នាមជ្រួញមុខក្រហមនិងចំណុចខ្មៅភ្លាមវាជួយគ្រប់គ្រងប្រេងនិងការពារស្បែកពីកាំរស្មីព្រះអាទិត្យដែលបង្កគ្រោះថ្នាក់ដោយមានរួមបញ្ចូលគ្នានៃគ្រឿងផ្សំចិញ្ចឹមស្បែកវាមាន SPF 50 PA បូកហើយចុងក្រោយបងប្អូនត្រូវដាក់សេរ៉ូម 24K 2ស្លាបព្រាកាហ្វេសេរ៉ូម 24K មានផ្ទុកនៅម្សៅគ្រប់គ្រងប្រេងដែលអាចស្រូបយកជាតិខ្លាញ់ច្រើនហួសប្រមាណនិងរៀបចំស្បែកដែលធ្វើឲ្យការផាត់មុខជាប់បានយូរក៏ច្របល់គ្នាឲ្យបានសព្វល្អCC Cream របស់យើងគឺបានរួចរាល់ហើយបងប្អូនអាចទុកវានៅក្នុងខ្លងហើយទុកប្រើបានយូររហូតដល់ទៅ2ខែលាងសម្អាតផ្ទៃមុខរបស់បងប្អូនឲ្យបានស្អាតនិងលាបល្បាយនេះនៅលើផ្ទៃមុខជារៀងរាល់ព្រឹកឬពេលថ្ងៃជាពិសេសពេលបងប្អូនចេញក្រៅវាមានសមត្ថភាពខ្លាំងណាស់ក្នុងការការពារស្បែកពីកម្ដៅព្រះអាទិត្យប្រើគ្រីមនេះគ្រប់ពេលដែលបងប្អូនចង់ប្រើវានឹងធ្វើឲ្យស្បែករបស់បងប្អូនម៉ត់ភ្លឺរលោងភ្លាមបន្ទាប់ពីប្រើគ្រីមនេះសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀត